ផ្លែវាអើយដូចពីអញ្ចឹងប៉ុន្តែវាចាត់ជាងពីចាត់ងាប់អើយគេហូបដែរហូបបងហូបហូបអីទៅចាប់ពីកន្លែងហ្នឹងអើកុំកុំប្លែកបងកាយបងកាយលួយទេបងកាយដកដកបងប្អូនតដកវាចត់ចត់ជាងព្រីងលួយដូចដងកាយហ្នឹងឯងបងដែរល្អហើយនេះនេះបាទផងបងមួយអូនញ៉ាំដាំបាក់ប្រេងប៉ាត់មកបេះបេះអង់គ្លេសណែបេះហត់ទេណែវត្តមើលយើងគេធំប៉ម៉ាន់គីឡូចាយគេនេះ2គីឡូប៉ម៉ាន់គីឡូ2គីឡូ110គីឡូហ្នឹង110គីឡូហ្នឹង1គីឡូម៉ានចាយ1គីឡូម៉ាន1គីឡូ1គីឡូធម្មជាតិពត់ពត់ត្មងដល់ទៅអីបវ៉ាក់នឹងផ្ទះទៅអីមកបាយមិនយ៉ាងឯងដាក់ពេកទៀតដាក់ពេក